បាទសូមគោរពជំរាបសួរចំពោះបងប្អូនទាំងអស់គ្នាបាទហើយលើនេះក៏ពេលវេលាមកជួបលោកពូស៊ីក្លូម្ដងហើយបាទដែលបងវ៉ាន់អ៊ីនបានទៅទីនោះហើយក៏បាន pay ឲ្យពូពូស៊ីក្លូដើម្បីបានទទួលទាននៅអាហារដ៏ឆ្ងួយឆ្ងាញ់មួយពេលបាទនៅក្នុងឱកាសនេះផងដែរហើយនឹង មាននៅសពរោះជុំផ្សេងផ្សេងទៀតផងដែរបានចូលថវិការជូនគាត់ពីសារឲ្យបានឆ្ងាញ់មួយពេលរបស់ថៃនេះគឺបងវ៉ាន់អ៊ីងហ្នឹងហើយបានចូលរួមនៅក្នុងការទទួលទានសាកមើលនៅគុយទាវនៅហាងដ៏ឆ្ងុយឆ្ងាញ់នេះបាទហើយនេះក្នុងការចាប់ផ្ដើមដែរទស្សនីយភាពហៅពូស៊ីក្លូមកដើម្បីទទួលទាននៅអាហារ ដល់ឈ្ងុយឆ្ងាញ់នៅក្នុងហាងកួយតាវដល់លបីនេះបាទហើយក្នុងការបដិទ្ធយកនៅទស្សនវិភាប៉ិតប៉ិតចែកជូនទៅដល់បងប្អូនសពរោជជនទស្សនវិកជនទាំងអស់ដែលបានរសនៅឯអូវសੀនេះបាទបានទស្សនានៅសកម្មភាពប៉ិតប៉ិតដែលខិតខំប្រឹងប្រែងទៅដល់រង្វុតហើយនិងសុភពុតៈហើយនិងពូវុតបាទនៅឯប្រទេសកម្ពុជាយើងឯនោះបាទ គាត់វិញថាគាត់កំពុងតែរងចាំបន្តិចហើយយើងឃើញថាស៊ីក្លូតម្រៀបជួរគ្នាមួយជួរយ៉ាងវិញតែម្ដងបាទហើយឥឡូវនេះគាត់បានអញ្ជើញចូលទៅក្នុងហាងហើយបាទហាងនេះគឺជាហាងទំនើបតែម្ដងហើយពួកគាត់មានការចងចាំទៅដល់ពុទ្ធហើយនិងពុវត្តតែងតែអញ្ជើញគាត់ទៅទីផ្សេងផ្សេងព្រមទាំងបន្តពី អញ្ជើញហើយក៏បានបដលមត្រវិការខ្លះៗផងដែរបាទហើយនេះគឺជាដំណើរគាត់ដើរមកជាជួរជាជួរបាទចូលទៅក្នុងហាងនោះហើយក៏បានមកដល់ខាងក្រោមនេះហើយពួកគាត់បានដาร์សនសំសនសំចូលទៅក្នុងហាងដើម្បីរកទីកន្លែងអង្គុយបាទហាងនោះរមទាំងមានសេវាកម្មល្អនិងម៉ាស៊ីនត្រជាក់ផងដែរបាទប៉ុន្តែ ពួកគាត់ទាំងអស់គ្នាក៏ពុំដែលមាននៅលទ្ធភាពដើម្បីចូលទៅហាងនោះទេបាទដោយសាររោគនៅថវិការបានបន្តិចបន្តួចមួយថ្ងៃមួយថ្ងៃហើយគាត់ក៏បានចែកចាក់ពីភូមិស្រុកហើយមួយឆ្នាំជាងបានទៅម្ដងបើនោះបាទនេះបងវ៉ាន់អ៊ិនអរគុណបងច្រើនបាទបានជួយឧបត្ថម្ភទៅដល់ពូស៊ីក្លូមើលតែឃើញគាត់លំបាកយ៉ាយ៉ាប់ maintain បាទសូមបិយតើអាហារឆ្ងាញ់មួយថ្ងៃមួយពេលនោះក៏គាត់ពុំអាចមានលទ្ធភាពដើម្បីទទួលទានអាហារដ៏ឆ្ងុយឆ្ងាញ់ទាំងអស់នោះដែរបាទគ្រាន់តែប្រាក់គាត់បានមកដើម្បីយកទៅចិញ្ចឹមកូនប្រពន្ធបាទហើយអ្នកខ្លះក៏គាត់ធ្វើការនៅទីនេះដើម្បីធាក់ស៊ីក្លូនោះគឺតាំងពីឆ្នាំ80មកម្ល៉េះបាទហើយ អ uh, pues, so ាយ yeah. ុគ yeah, okay. ាត់ច <for> ាស <BRX2> yeah, ់រ yeah, yeah. ានចាស់ហើយហើយក៏អាយុនៅក្មេងៗខ្លះទៀតក៏បានរកស៊ីនៅរបរថេកស៊ីក្លូដោយសារគ្មាននៅកិច្ចការធ្វើនៅឯភូមិឯស្រុកឯខេត្តឯណោះបាទមានតែនៅភ្នំពេញទេគឺរបរថេកស៊ីក្លូនេះឯងនៅឯការថេកស៊ីក្លូក៏ត្រូវមានសុខភាពនិងកម្លាំងកាយបានមមួនបាទទើបអាចថេកទៅបានមកថា ពុំមាននៅកម្លាំងកាយមមូនទេពុំអាចធិសិគ្លោនោះបានឡើយបាទហើយម្ដងហើយម្ដងទើបក៏សូមថ្លែងអំណរគុណទៅដល់បងប្អូនសប្បុរសជនទាំងអស់ដែលមានទឹកចិត្តមេត្តាអាណិតអាសូរទៅដល់ពួកគាត់បានផ្ដល់នូវអាហារផ្សេងឆ្ងាញ់ដែលគាត់ពុំដែលបានមានពីមុនមកក្នុងឱកាសនេះហើយក៏មាននូវមសិលត្រជានេះដែរបាទហើយ គាត់តាមដំណឹងប្រវត្តិបុតៈបានប្រាប់មកជាលើកដំបូងគាត់មិនហ៊ានចូលទេបាទប៉ុន្តែដោយសារបុតៈប្រវត្តិមានទឹកចិត្តល្អអញ្ជើញគ្រប់ទៅដល់គាត់គាត់ក៏យល់ចិត្តថាបុតៈប្រវត្តិជាមនុស្សល្អហើយក៏មិនមានការភ័យខ្លាចដូចជាលើកមុនទីទីបាទគាត់ចូលមកទីនេះដល់ភៀមកក់ក្តៅជាទីបំផុតដោយសារបដល់នៅភៀមត្រជាក់ក្នុងក្នុងការមិនបៀតបៀនហើយមានទឹកចិត្ត អណត្តិនឹងជួយទៅដល់ពួកគាត់យ៉ាងពិតប្រាកដទៅពួកគាត់មាននៅសេចក្តីសុខអានេះគឺថាយើងធ្វើនៅសេចក្តីល្អហើយយើងចែករំលែកសេចក្តីសុខទៅដល់ពួកគាត់គឺពួកគាត់ប្រកាសថាបាទជាបានទទួលនៅសេចក្តីសុខយ៉ាងពិតប្រាកដមែនបាទបើស្អនជាបងប្អូនទាំងអស់គ្នាបាទឃើញនៅខ្សែវីដេអូនេះហើយបាទសូមបងប្អូនទាំងអស់គ្នាជួយចែករំលែកនៅខ្សែវីដេអូនេះ អត់ប okay, ានទ uh, ៅគ្រប់ទីកន្លែងធំទលុំទលាយបានដឹងឃើញទាំងអស់អ្នកដែលមានទឹកចិត្តចង់ធ្វើទានចម្ពោះលោកពូស៊ីក្លូដែលមានការលំបាកក៏គាត់មានឱកាសហើយក៏បងប្អូនទាំងអស់គ្នាក៏សូមទំនាក់ដំណងខ្ញុំបាទឆាក់លី মাই កលម៉ុកហើយដែលមានលេខទូរស័ព្ទ980 636 3734 ឬមួយក៏អាចទម្លាក់ដំណងទៅដល់ព у វត្តបាទគឺ Facebook របស់គាត់ពូពូវត្តវត្តនិងលេខទូរស័ព្ទរបស់គាត់ដាក់នៅក្នុង screen នេះផ្សេងហើយបាទចំណែកមួយទៀតគឺអាចទម្លាក់ដំណងពុតគឺផែងសុភាពជា Facebook របស់គាត់បាទហើយនឹងលេខទូរស័ព្ទនៅលើ screen នេះដូចគ្នាដែរបាទហើយបងប្អូនអាចទម្លាក់ដំណងទៅផ្ទាល់ គាត់តែម្ដងក៏បានដែរបាទតាមលេខទូរស័ព្ទឬក៏តាម Facebook Messenger បាទហើយបោកចិនជាបងប្អូនទាំងអស់គ្នាខ្ញុំអាចមានមជួយបាយទៅអ្នកតំណងទៅគាត់ទេក៏សូមបងប្អូនទាំងអស់គ្នាតំណងទៅខ្ញុំបាទតាម Facebook Sharkly Michael Mock ក៏បានតាមលេខទូរស័ព្ទក៏បានដែរបាទមិនជាបញ្ហាទេខ្ញុំបាទនឹងជួយស្រួលក្នុងកិច្ចការតំណងនឹងទៅជួយ ពុតហើយនៅពុវត្តបានឲ្យបានជួផ្ទាល់ហើយនៅពិភាក្សានៅវិធីផ្សេងផ្សេងតែអាចផ្ញើថាវិការទៅកាន់ពួកគាត់បានដោយមានភាពងាយស្រួលជាងមកជួបបាយដែលបងប្អូននឹងអាចមានបាទដោយសារខ្ញុំធ្វើនៅកិច្ចការសុខរធัวទាំងអស់នេះរួមជាមួយនឹងពុតហើយនៅពុវត្តដោយសារ ឃើញថាខ្លួនខ្ញុំក៏ចាស់ជរាបន្តិចម្ដងម្ដងទៅហើយបាទហើយក៏ពីអតីតកាលក៏ឆ្លងកាត់គ្រប់នៅអุปสรรកទាំងអស់ក្នុងជីវិតព្រមទាំងបាននោះរៀនមានជីវិតមកដល់ណេះហើយនឹងក៏មិនផ្លិចពីកំដៅដើមជាមនុស្សក្រីក្រហើយក៏ជាជនភៀសខ្លួនបានភៀសខ្លួនមកនៅស្រុកគេនៅទីនេះបាទដោយសារ អ yeah. ุปការៈរបស់អង្គការ UNHCR បានធ្វើនៅសម្ភាសបានយកពួកយើងជាជនភៀសខ្លួនមកនៅទីនេះយ៉ាងសុខសបាយបាទហើយនេះមកដល់ទីបញ្ចប់ហើយបាទក៏ដូចរួបរៀបជំរៀបប្រាប់បងប្អូនទាំងអស់គ្នាអញ្ចឹងបាទហើយក៏រាល់កំហុសគងពតក្តីពួតក្តីហើយខ្ញុំបាទម៉ៃកុំមកក្តីបានធ្វើនៅដោយ ពងមានចេតនាណាមួយទេបាទហើយក៏សូមអបអធិស្ឋៃហើយខ្ញុំបាទ মাই កមកឬក៏មកក្រុមអុលនៅក្នុងសាររដ្ឋអាមេរិកទីក្រុងឆាលតរដ្ឋណតខារឡៃណាក៏សូមគោរពលាមានប្រមាណប៉ុណ្ណេះនៅវិលត្រឡប់ជួបបងប្អូនសាជាថ្មីទៀតនៅសកម្មភាពថ្មីថ្មីដែលពុវត្តិឲ្យនូវពុទ្ធ័បានធ្វើនៅឯប្រទេសកម្ពុជាយើងបាទ យ៉ាងក៏សុខសបាយទាំងអស់គ្នាខ្ញុំបាទក៏សូមជម្រាបលាមានប្រមាណប៉ុនេះបាទ